បត់អ្នកបត់អីស្អីទេបើអញអត់ទាន់សូវ ឥឡូវស្អីច្រៀងបត់អីក៏បានដែរកុំឲ្យតែបត់ហ្នឹង សៀងបាត់អីគេ បត់អីក៏បានដែរ អូយអាជើងធាក់ហត់ហើយមាត់ហត់ទៀត ឥឡូវមិនបាច់ច្រៀងក៏បានដែរធុញណា អត់សៀងមែនអានអបសក់អានសៀងលេងសៃរាន ច្រៀងបត់អីបត់ញាក់បត់អីទៅ សៀងបត់ទៅអានសៀងបត់អីបត់ស្មែគឺជុំចេញស្មៃស្មៃ បត់អី បត់ទៅហើយបត់ទៅជីចាក់ចុយលើជើងជាង ស្អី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  អើជីចាវានៅលើជើងជាង អើចង់នៅលើចិញ្ចឹមថាច្រៀងណា ជើងចាំនៅលើជើងជាងអើស្មាស្អីស្អីអាំងកែលោតមកខំសដោយហៅ ឥឡូវច្រៀងស្អីច្រៀងស្អីច្រៀង សដោយហៅនឹងសដោយហៅនឹងកតុយស្រូវភាសានឹងកតុយ អើយអាលីក្បាលអញអើយ អូអញផ្លេចសឹងអាហ្នឹងអត់សក់តែមិនទិញមួកគេពាក់ ស្អីចេញមកពាក់ស្អីមកភ្លាមភ្លាមអាណាទិញតាន់ អើបើឯងចង់ទៅជាឯងដឹងស្រុកខ្មែរយើងក្តៅអត់ឯងមិនទៅនៅប្រាំងនៅអាមេរិកទៅវាទៅជាអាងារនឹងជិត700 ស្អីចេះរយហ្នឹងស្អី 700ងាប់ អាបំនិយាយងាប់ អើចុះបើអញនិយាយចឹងឯងធ្វើម៉េច ធ្វើម៉េចម៉េចឥឡូវទៅអត់ ឥឡូវទៅឡើងមក ឡើងលើបង អូយ៉ាន់ដែរគឺអ្នកជីអីសាហាវសាហាវ តែលើលើកំតមកចឹង ទៅលឿនណា អូយអត់ទៅមុខទេ អើទៅមកហ្នឹងចង់ម៉េច ជួយអូនណាន់ទេ ណែ អេជួយពេញថ្លៃហ៎ ជួលពេញថ្លៃជួលពេញថ្លៃ ឯងជួយពេញថ្លៃមែនតែឯងមើលបើទៅអត់រហូតតែអត់ជួយអូនក៏ឯងនៅតែហ្នឹងដែរ កាន់ត្រាមិនចង់ម៉េចហា អត់ជួយអូនមកឯងដឹងផ្លូវឡើងអត់ បងប្អូនត្រូវការទិញមុងទេមុងភួយល្អល្អដែលខ្ញុំចម្លែកដែរលក់មុងឲ្យពូម្នាក់ពូម៉ាយមុងខ្ញុំល្អហេតុអីបានជាមុងរបស់ខ្ញុំពុកដំបូលទៅវិញសង្ស័យគាត់ពេលគាត់បាត់ជើងទៅមិនឡើងបាត់ជើងទៅគាត់បាញ់ទៅលើទេដឹងអូខេអូរូបចម្លាក់ទីតើសមានថែមមនុស្សត្រឹមត្រូវយេសុភាពរៀបសារមែនអូខេ yes អូមុងពួយល្អល្អកាលណាចូលក្នុងមុងមុំមិនអាចខាំបានទេពួយខ្ញុំដណ្ដប់ឲ្យបែកញើសក៏បានអូខេមិនបាច់ប្រើម៉ាស៊ីនកំដៅទេជនជាតិឥណ្ឌាខ្ញុំលក់មុងពួយតាមច្បាប់ត្រឹមត្រូវមានទៅស្ទហេយ៉ានិយាយម្នាក់ឯងចូលតាមចិញ្ចាំខ្នល់តិចគេថាខ្ញុំមនុស្សឈួតទេដឹងអូយរួយតែណាអាចដាក់ទោសបានដែរឬទេអីអូយកម្ពុជានិងឥណ្ឌាស្អាតដូចគ្នាអេអូផ្លូវល្អល្អអូយនារីកម្ពុជាល្អណាស់គោរពតាមប្រពៃណីខ្ញុំញ៉ែមួយព្រឹកមិនបានទេអូគេមិនដូចជានារីនៅស្រុកខ្ញុំអាចប៊ីស៊ូបានប៊ីស៊ូ yes អូមុងភួយមុងភួយធំធំមានຂະຫນាតអន្តរជាតិកំភ្លេចេអូនេះមិនមែនជារថយន្តទេបើនៅប្រទេសចិនគេហៅឡាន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 ហ្នឹងប្រែថាខ្ញុំអត់បាច់ប្រាប់ទេភាសាខ្មែរហៅឡានទេភាសាចិនហៅឡានឡាននៅស្រុកខ្មែរជួនណាភាសាសំស្ក្រឹតគេហៅថារថយន្តអេអូមុងភួយល្អល្អមានຂະຫນាតធំមានខ្សែជំនឿអាគមគាថាអាចចុះចាប់ក្រពើបានពួកម៉ាខ្ញុំមួយនាក់ចុះចាប់ក្រពើក្រពើស៊ីបាត់ខ្សែខ្ញុំនេះនៅដដែលអូខេអូដូចជាស្រែកគង្គាពុំមចារីណាអូភាសាឥណ្ឌាគង្គាពុំមចារីតែភាសាកម្ពុជា no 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 អូភាសាកម្ពុជាប្រែថាទឹកបរិសុទ្ធអាអូនិយាយអញ្ចឹងខ្ញុំដូចជាមានការកង្វល់នៅក្នុងអេ yes ខ្មែរគេហៅថាម៉េចអូខួរក្បាលដូចគ្នាណាអឺហេតុអីបានជាជនជាតិឥណ្ឌាមិនចូលមកពីប្រឡូក World Cup បាល់ទាត់ពិភពលោកសង្ស័យជនជាតិខ្ញុំស្អប់ស្បែកជើងមាសទីដឹងហើយយេ No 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 កីឡាគេលេងស្របច្បាប់ចាញ់លើកចាញ់ពីរឿងកីឡាស្របច្បាប់ហ្នឹងមានអ្នកបោកទូទស្សន៍ចោលច្រើនណាស់ ដោយសារអីទូទួតម្លៃថោកជាងការចាញ់គឺគេមុងភួយដណ្ដប់ទៅត្រជាក់ចិត្តប្តីប្តិតជាមួយ ឈប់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  ស្អីគេស្អីគេស្អីគេទិញមកទិញមកទិញមក ឈប់ទិញមុង អូយតែទិញមកគោវាធ្វើអី អត់ទេគេថាមុងហ្នឹងល្អណាស់ណាអូន ល្អស្អីមុងវា ណែយើងទិញទៅឲ្យមានអនុស្សាវរីយ៍ ញ៉ាយាយខ្ញុំឯតាខ្ញុំ ហើយហេតុអីបានជាឲ្យសត្វមកទិញមុងខ្ញុំ ស្អីសត្វអី អូយអាមនុស្សតាតែសត្វទេអាជឿអានកុំទិញមកពួកវាអញទិញមកពួកវាមួយស៊ីអស់លេង ងាប់ អូខេអូមនុស្សធម្មតាទេ អើ ខ្ញុំស្មានថាប្រទេសខ្ញុំហៅសត្វកុងការូ អឺ នៅឲ្យស្ងៀម អូនាងជំរាប កុំ សួរ ចេះពីព្រោះថាខ្ញុំដឹងថាមកល្អណាស់ឥណ្ឌាតាឥណ្ឌាជនជាតិឥណ្ឌាលក់ហ្នឹងគេតាមមកថាល្អណាស់ ទេ មានលក់អីគេស្អី អូប្រទេសខ្ញុំមកគេនឹងប្រែថាឆ្នាំពជាកំណើត បាយ គេសួរមកមិនសួរណាមជាអំណាច អូ ទេ ជំរាបសួរមានសម្ភារៈគ្រប់បែបយ៉ាងរួចអាចចេះបង្រៀនភាសាអង់គ្លេសបានទៀត បានមែន ឧទាហរណ៍ថានាងជីលើយន្តហោះ ហើយគេថាម៉េច នាងជីលើយន្តហោះដូចថានាងចង់ហូបបាយមាំអឺយូប្លីកុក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  អាអូ you please កុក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  កុកកុកកុកបាយមាន់ ណែបើឧទាហរណ៍ថាបើខ្ញុំចង់ញ៉ាំបាយសាតូ អូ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 ចង់ញ៉ាំបាយសាច់គោ ចា អូ yes on you please ដាច់ចែកអម ស្អីអមក អមសាច់គោ មកហើយណាគេចេះនិយាយណាអូនណា đúng đó មកសាច់គោចឹងអើ you please ដាច់ចែកអម អេអម អូអានឹងអញក៏ចេះដែរអញក៏ចេះដែរអញក៏ចេះដែរ អូខេ អើស៊ីបានសត្វគោគេថាយកយងភ្លីតាមចាននៅអម អូខេ អាចចេះភាសារបស់អត់ អូ ភាសារបស់អង្គើមជាមួយសត្វគោ អូយេដូច អាចារ្យអញសួរអារឿងមួយ ចេះ ទៀត ចេះ អូខេ ចេះភាសារបស់អត់ យ៉ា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  អញសួរអារឿងមួយទៀត យ៉ា អញសួរអារឿងតែមួយទេ អូ ហើយចុះអូម៉ែយើងចំស្រីយើងថាម៉េច អូបើលោកចង់ទៅលេខស្រី អើ លើកទៅមិនមែនជាស្រីរបស់ខ្ញុំឯណាឲ្យទៅលុយគេទៅរួចគ្នាហើយ អូយវាត្រូវមែនវាអមិតទៅសួរប្រព្រឹត្តណាអញ្ចឹង អញសួរចង់ដល់ភាសាអង់គ្លេស ស្អីអង់គ្លេសស្អីណាបងណាណាបងឌី អូយេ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 ទេទេ ប្រាឲ្យប្រាម្ចាស់ថ្លៃ អូ ធំមកអូនណាអូន ក៏ដោនខ្សែបាទនេះគាត់ឃើញស្រីប៉ណ្ណឹងចាប់ដើមស្កោតសិនម្ដងហើយ ណាគេឃើញស្រីគេអញ្ចឹងហីបើមិនឲ្យឃើញតែពេលឯងគេដកមកអញ្ចឹងដែរណាបងឌីណា អូខេយោខ្ញុំ តែខ្ញុំបានទេ តែតបងឌីបងវៀតណាមមិនដែលហៅអញទេ ខ្ញុំរស់ដោយសារស្រីស្រីទៅធ្វើឲ្យខ្ញុំ ស្កោ កាលវេលាគ្រប់ទាំងអស់អាចសម្រួលនៅបរិយាកាសអេយេ ថ្ងៃមុនយកកៅអៅទៅជូរយកទៅបោកអូនយកមកលក់អញផងសិនអៅស្រី អូខេ ហើយនិយាយត្រឹមត្រូវ តបាច្រើនមែនណែឲ្យលុយថៃល្មមមកស្កោត ឲ្យលើឡើងតែមកឲ្យបើមិនទាន់ទៅដល់ផង តន់ទៅដល់សាឡាត់ស្កូវមក ខ្ញុំចង់ប្រាប់នាងបន្តទៅទៀតពីរឿងភាសាអង់គ្លេសយើងដូចជាជីយន្តហោះតទៀតបានទេ បានបើសិនជាឧទាហរណ៍ថាខ្ញុំចង់ញ៉ាំបាយសាច់ជ្រូក អូយូណូអត់បញ្ហា អូខេ អូយូប្លីអូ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  អុកអុក អានេះនេះអញសង្ស័យកាន់ណាស្រុកស្មែ អូយេ ហើយចាំបើសិនជាឧទាហរណ៍យើងចង់ញ៉ាំបាយពោះវែក អូយេយូអូខេល្អណាស់ល្អ ពូវេ ណាស់ ចាក់ងាប់ហ៎បងពូវេចាក់ងាប់ហ៎ យូយូយូ please ស៊ីស៊ីស៊ី អីស៊ី អាឡាអញសួរអញមកវិញអាឡាអញសុំសួរមកទេ អូខេ អើចើបើសិនសីបាយសមូខ្សៅហើយខ្យងទៅអង់គ្លេសគេថាម៉េច អូយងាប់អីអង់គ្លេសណាស្គាល់ខ្ចៅខ្យងនោះ សួរគេចង់ដឹង no no មិនដល់បងឌី អូចង់ញ៉ាំបាយជាមួយខ្យងខ្ចៅនៅលើយន្តហោះ អើ Yeah you please please ដាំក្បាលចុះស្រែ ណែនិយាយឲ្យត្រឹមត្រូវមើលណែមកសួរអីហើយណែឥឡូវខ្ញុំសុំសួរបងបងឌីមួយទៀត Yes ឧទាហរណ៍ថាឥឡូវបើយើងចង់បាត់ជើងតូចនៅលើ អូអូអូ no ស្រួលជីទីបំផុតនាង you please ងំអាយទៅ Thailand សសស សសអូ អូយអាភៀនណាណោះ អូយេ និយាយយូរៗកាន់ប្រទេសផ្ដាស់ប្រទេសផ្ដាស់ អូ no no មែន no តា no ហើយឥឡូវកាត់មិនឥឡូវលក់លក់ មុងភួយនាងចង់បានអា